บัดสมโกรบจุดสบองปนเนี่ยศึกษาภาษาอังกฤษทั้งอักในบัดทั้งไงนี่คือช่วงบัดโยกอัตบทมุ้ยได้สมดัดจากพญาซาจูนโดนโดนัลด์ทรัมป์ได้ฉลองจมือโควิดนั่นนะบองปนบัดพญาซาจูนโปกเข้มเคยทาซานั่งหล่อได้หล่อนั่นคือหล่อตรองเมนคลีไอหล่อกูแต่เรียนเปียนั่งกูแต่เรียนนะบองปนเติมจมโยเวียม้อบอกแปรให้กลมกึศไอเจริญกลมกึศไอเจริญนะกินแต่เรียนแต่ปีเรียนต่ออังกฤษต่อบานให้บาทผมกินแต่ขยมนั่นอย่างไม่จะไม่ขยมก็จะเคยกับรายงานเมรินาล้อขยมโยมาให้บาทโอเคต่อดับเบิลก็มาขาดไปแล้วยืดโจมาเมื่อซาสำดักชาซาต่อกันโดนัลด์ทรัมป์นั่งมีนซาอย่างไม่ต้องผลบาทนี้บาทซานั่นคืออย่างแบบดิฉันในบางปูนะ The Excellencies เปียท่า The Excellency นี่คือเจียเปียสำดักเฮาต่อกันโดนัลด์ทรัมป์ท่าไอจะดอมจะตีสลังรอบอ่านก็ท่า The Excellencies เปียใจกระเตะเก๋นะบางปูบ่าหรือไอจะดอมจะตีกรอบอ่าน My wife and I are very saddened to learn that Your Excellencies and First Lady have been tested positive for COVID-19 บ่าสมปรายมวย My wife and I ជាទូទៅបងប្អូនក្បួនវិជ្ជាករគេមិនដែលសេថា I and my wife មុននេះគេដាក់ដតីមុនហើយមកដាក់យើងតាមក្រោយអញ្ចឹងណា My wife and I ប្រែថាភរិយាខ្ញុំហើយនឹងខ្ញុំ are very saddened គឺពាក្យថា saddened នេះគេថាយើងស្មើពាក្យថា sad ដែរទេក៏ប៉ុន្តែពាក្យថា saddened កន្លែងនេះវាអត្ថន័យវាឬជ្រៅជាង sad ធម្មតាបាទ very saddened ប្រែថាមានការសោកស្ដាយជាពន់ពេកណា very sad ដែលយើងប្រែថាភរិយាខ្ញុំនិងខ្ញុំមានការសោកស្ដាយជាពន់ពេក to learn that ពាក្យថា learn កន្លែងនេះយើងមិនមែនប្រែថារៀនទេប្រែថាទទួលដំណឹងអីមួយគេ learn ដែរណាបងប្អូនអញ្ចឹងកន្លែងនេះប្រែថាម៉េចភរិយាខ្ញុំនិងខ្ញុំមានការសោកស្ដាយជាពន់ពេកដោយបានដឹងថា to learn that កន្លែងនេះប្រែថាដោយបានដឹងថាម៉េចYour Excellencies and First Lady ដែរណា Your Excellency គឺជាពាក្យដែលគេហៅថាឯកឧត្តមយើងហៅនរណាម្នាក់ប៉ុន្តែអានេះគឺជាពាក្យផ្លូវការណាបងប្អូនពាក្យបច្ចេកទេសពាក្យផ្លូវការខាងទូតគេហៅការទូតពាក្យការទូត Your Excellency ដែលបានដឹងដំណឹងថាឯកឧត្តមហើយនឹង First Lady ណា First Lady គេស្មាំភរិយារបស់អ្នកក៏ប៉ុន្តែយើងប្រែថាលោកជំទាវទី1ណាលោកជំទាវទី1ដូចប្រពន្ធរបស់ប្រធានាធិបតីប្រពន្ធរបស់នាយករដ្ឋមន្ត្រីអាហ្នឹងគេហៅថា First Lady ហើយបងប្អូនណាពាក្យបច្ចេកទេសគេគេថាជំទាវទី1ដែលបងយើងប្រើពាក្យអញ្ចឹងបាទអូខេភរិយាខ្ញុំនិងខ្ញុំមានការសោកស្ដាយជាពន់ពេកដោយបានលើដំណឹងមកថាឯកឧត្តមហើយនឹងលោកជំទាវទី1 have been tested បានធ្វើតេស្តណា have been tested បានធ្វើតេស្តហើយរកឃើញថា positive tested positive ប្រែថាធ្វើបានធ្វើតេស្តចេញលទ្ធផលវិជ្ជមានគឺបានន័យថាមាន COVID-19 ណាបានធ្វើតេស្តចេញលទ្ធផលជាវិជ្ជមាននៅជំងឺ COVID-19 ជំងឺ COVID ហ្នឹងអញ្ចឹងក៏មានការសោកស្ដាយជាពន់ពេកអញ្ចឹងបងប្អូនបាទចាំបងត្រូវចាំណា learn កន្លែងនេះមិនប្រែថារៀនទេអូខេបាទអញ្ចឹងអាសាហ្នឹងតទៀតតថាម៉េច Well the United States and the world are fighting against the new disease and addressing its អានេះមិនមែន anti server ណាបងប្អូន anti severe បាទបងប្អូនមិន server ណាបងប្អូនអាស៊ីសលេងចុះ anti severe បងប្អូនចាំជួយឆែកពាក្យនឹងផងបងប្អូនរៀនវគ្គ pronunciation ជាមួយខ្ញុំអាចឆែកបានណា severe its severe impact on the economics and people's okay ងានថាlivelihood okay បាទខ្ញុំសូមប្រែតមានការសោកស្ដាយជាពន់ពេកដោយចុច First Lady បាន positive មក while ខណៈដែល the United States សហរដ្ឋអាមេរិកហើយនឹង the world នៅពេលដែលខណៈដែលសហរដ្ឋអាមេរិកហើយនឹងពិភពលោក are fighting against ពាក្យថា fighting against យើងប្រែថាប្រយុទ្ធប្រឆាំងបងប្អូនកំពុងតែប្រយុទ្ធប្រឆាំងទៅនឹង new disease new disease ប្រែថាជំងឺថ្មីនេះ new disease ជំងឺថ្មី and addressing អញ្ចឹងនេះបងប្អូននេះគឺជា present con fighting against and addressing
កំពុងតែប្រយុទ្ធប្រឆាំងទៅនឹងជំងឺថ្មីនេះហើយនឹងក៏កំពុងតែ addressing កន្លែងនេះស្មើពីថា deal with ប្រែថាដោះស្រាយណាបងប្អូនកំពុងតែដោះស្រាយទៅនឹង its severe impact កន្លែងនេះប្រែថាអត្តពល severe ដែលអាក្រក់បំផុតគេថា severe បានតែ very serious ធ្ងន់ធ្ងរបំផុតចឹង impact កន្លែងនេះអត្តពលអាក្រក់ដ៏ធ្ងន់ធ្ងរទៅលើ economic សេដ្ឋកិច្ចហើយនឹង people's livelihood ដែលថាជីវភាពណាបងប្អូន livelihood នេះមានន័យថាជីវភាពរបស់ប្រជាពលរដ្ឋបងប្អូនបាទអូខេបាទខ្ញុំសូមប្រែយល់ន័យម្ដងទៀតខ្ញុំមានការស្ដីមកខណៈពេលដែលសហរដ្ឋអាមេរិកហើយនិងពិភពលោកកំពុងតែ fighting again កំពុងតែប្រយុទ្ធប្រឆាំងទៅនឹងជំងឺថ្មីនេះហើយក៏កំពុងតែដោះស្រាយទៅនៅក្នុងវិបត្តិក៏បានដែរអត្តពលដ៏ឬក៏វិបត្តិអត្តពលអាក្រក់ដ៏ធ្ងន់ធ្ងរទៅលើសេដ្ឋកិច្ចហើយនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋខណៈពេលដែលកំពុងតែប្រយុទ្ធប្រឆាំងឆ្លងរោគក៏ដោយអញ្ចឹងណាបាទអូខេមកមួយទៀត My wife and I would like to convey បងប្អូនពាក្យថា convey កន្លែងនេះស្មើពាក្យថា send ពាក្យបច្ចេកទេសគេណា to convey our best wish នេះគឺពាក្យនេះយើងធម្មតាក៏អាចប្រើបានដែរបងប្អូនតែពាក្យនេះវារៀងផ្លូវការណាបងប្អូនបាទ My wife and I would like to convey our best wishes to your excellencies and the first lady for a speedy recovery and good health បាទខ្ញុំសូមប្រែពាក្យមួយ convey our best wish នេះគឺជា clear មួយយើងប្រែថាផ្ញើ convey ផ្ញើបាទ our best wish វាថាការជូនពរដ៏ខ្ពង់ខ្ពស់ដ៏ជ្រាលជ្រៅក៏បានដែរ best wishes គឺការជូនពរដ៏ខ្ពង់ខ្ពស់ដ៏ជ្រាលជ្រៅ to your excellency កាន់ឯកឧត្តមហើយនឹង the first lady អញ្ចឹងខ្ញុំសូមប្រែពាក្យសិនចាំខ្ញុំប្រែតាមក្រោយ speedy វាថាដល់ដែលលឿនដែលរហ័ស recovery គឺការជាសះស្បើយ recovery ប្រែថាការជាសះស្បើយ may you recover soon អញ្ចឹងណាបងប្អូន recovery គឺការជាសះស្បើយ and good health ហើយនឹងសុខភាពល្អអញ្ចឹងខ្ញុំសូមប្រែតែម្ដងប្រភរិយាខ្ញុំនិងខ្ញុំសូម would like to កន្លែងនេះមានប្រែថាចង់មានប្រែថាសូមផ្ញើនៅ our best wishes ការជូនពរដ៏ខ្ពង់ខ្ពស់របស់ពួកយើងទៅកាន់ឯកឧត្តមហើយនឹងលោកជំទាវទី1ណាឲ្យណាសូមផ្ញើសេចក្តីការជូនសូមឲ្យ for កន្លែងនេះប្រែថាសូមឲ្យមាន speedy recovery ឲ្យមានការជាសះស្បើយដ៏ឆាប់រហ័ស speedy recovery ឲ្យមានការជាសះស្បើយដ៏ឆាប់រហ័សហើយនឹង good health និងសុខភាពល្អអូខេតោះបងប្អូនហើយហ្នឹងបាទមក clear ចុងក្រោយដែល3 paragraph ហ្នឹង clear ចុងក្រោយគឺសម្ដេចថា please accept your excellency ខមាកន្លែងតាមពិតមានខមាបងប្អូនបាទអញ្ចឹងខមាកន្លែងនេះតែវាដាច់ដោយសារតែខ្ញុំដាក់នេះទៅដាច់អញ្ចឹងយើងប្រែកន្លែងនេះមុនណា your excellencies ប្រែថាឯកឧត្តមសូមឯកឧត្តម please accept your excellency ប្រែថាគេដាក់ខមាមកបានយើងប្រែឡើងមុនណាឯកឧត្តមសូមមេត្តា please accept សូមទទួលយកនៅ the insurance of my highest consideration បាទបងប្អូន the assurance of my highest consideration នេះគឺជា clear ផ្លូវការផ្លូវការទូត clear ផ្លូវការដែលគេបិទការនិយាយគេបិទការសរសេរបានន័យថាគេបិទបញ្ចប់បើយើងនិយាយទៅបញ្ចប់ការសរសេរគេច្រើនប្រើខាងចុងនឹងអញ្ចឹងបាទតាមពិតពាក្យថា assurance ប្រែថាការសន្យាឬក៏ការអះអាងណា assurance ប៉ុន្តែយើងប្រែសិនទៅ high s ដល់ខ្ពង់ខ្ពស់ consideration នេះអាចប្រែថាពិចារណាពាក្យហ្នឹងណាពាក្យដើមវាការពិចារណាហើយនឹងការបារម្ភ consideration នេះអាចការពិចារណារឿងរ៉ាវអីល្អិតល្អន់មួយហើយមួយទៀតប្រែថាការបារម្ភខ្វាយខ្វល់ consideration អញ្ចឹង clear the assurance of the highest consideration នេះគឺយើងផ្ញើសារបិទបញ្ចប់សាររបស់យើងដោយសម្ដែងអំពីការគោរពនិងការខ្វាយខ្វល់ដ៏ខ្ពង់ខ្ពស់អញ្ចឹងខ្ញុំសូមប្រែយន្តន័យសូមឯកឧត្តមទទួលយក accept ណាទទួលយកនៅ the assurance of my highest consideration សូមទទួលយកការណាការជូនពរនិងសេចក្តីគោរពដ៏ខ្ពង់ខ្ពស់ពីខ្ញុំអត្ថន័យវាក៏ចឹង the assurance of my highest ហើយដល់ខ្ពង់ខ្ពស់ consideration គឺការព្រួយបារម្ភការគោរពរាប់អាន
ឬក៏យើងអាចប្រែថាសូមអាចអាដាមទទួលយកនៅការគោរពរាប់អានដ៏ខ្ពង់ខ្ពស់ពីខ្ញុំចឹងក៏បានដែរហ្នឹងពាក្យបច្ចេកទេសគេប្រមូលវាក៏ប៉ុន្តែយើងអាចប្រែថាសូមអាចអាដាមទទួលយកណា assurance of my highest consideration ទទួលយកនៅការសេចក្តីគោរពរាប់អានដ៏ខ្ពង់ខ្ពស់ពីខ្ញុំបាទមិនមែនខ្ញុំបាទពីខ្ញុំតែប៉ុណ្្នឹងក៏បានដែរណាបងប្អូនគឺគេលក្ខណៈមួយគឺគេសរសេរបញ្ចប់សេចក្តីវាតែប៉ុណ្្នឹងណាបងប្អូនបាទតែដូចខ្ញុំប្រែអញ្ចឹងពាក្យថា assurance នេះយើងប្រែថាការអះអាងឬក៏ការធានា consideration នេះយើងអាចប្រែថាការពិចារណាឬក៏ការខ្វាយខ្វល់បារម្ភណាហ្នឹងតែកន្លែងនេះយើងអាចប្រែថាសូមទទួលយកនៅការគោរពរាប់អានដ៏ខ្ពង់ខ្ពស់ពីខ្ញុំក៏បានដែរណាបងប្អូនបាទដូច្នេះខ្ញុំសូមប្រែតែប៉ុណ្្នឹងឯងសូមបងប្អូនមានចំណុចណាដែលខ្វះខាតឬក៏ខុសត្រូវយ៉ាងណាក៏សូមអធិស្ឋានហើយសូមអរគុណច្រើនសម្រាប់បងប្អូនដែលជួយ Subscribe Channel Dek Rean ហើយ Share វីដេអូនេះទៅកាន់អតិថិជនផងដែរបាទសូមអរគុណសូមជម្រាបលាបាយបាយ